សូមជូនរឿងដេដីកំពិលល្បិចប៉ាម៉ាមីកំពិលស្នាភាគទី13សោះសក់តកែរួចមិនមិនទៅវិញឆោចាំអីទៅវិញជាមួយខ្ញុំតែចាំខ្ញុំជូនទៅហាងហើយល្ងាចទៅយកកូននៅសាលាជាមួយគ្នាខ្ញុំតាប់មកដល់តែងនឹងចង់ចិញ្ចើមមើលកែតាំងងឹងឆ្ងល់លោកមកសួរសក់ទឹកអ្នកណាហេតុអីលឿនម្ល៉េះខ្ញុំក្រន់តែមកលើកទឹកចិត្តកែតើមិនបាច់ចំណាយពេលយូរទេនាងងក់ក្បាលតាំងមិនចង់ជឿតែខ្ញុំទៅវិញជាមួយលោកមិនបានតែខ្ញុំទៅសួរសុខទុក្ខមករបស់លោកគ្រូប៉ែតខ្វាងភិលដែលកំពុងឈឺជូនឲ្យលោកគ្រូប៉ែតមកយកថ្នាំរបស់ម៉ាក់កែដែលផ្លេចនៅទីនេះតិចទៀតយើងទៅវិញហើយជឿចុះថ្ងៃនេះលោកគ្រូប៉ែតគ្មានពេលនាំអ្នកនាងទៅសួរសុខទុក្ខម៉ាក់របស់កេតីយើងទៅវិញទៅដីហីមិនមកឪពុករបស់កូនហើយក្រវីក្បាលមិនជឿសោកសោកមកបង្ហាញខ្លួននៅទីនេះនឹងថាប្លែកទៅហើយនៃគេនៅមកនិយាយស្ដីប្លែកប្លែកទៀតមិនងាយទៅខ្វាងភិលប្រាប់ឲ្យនាងរងចាំកែបន្តិចបន្តែថាទៅនាងចូលនៅត្រង់នេះឡើងខ្លាចជាផ្ទាំងសេបឲ្យឆ្កែឆ្កួតខំចង់ដាច់សាច់កុំតែបានសនមកជួយតន់ដែលនេះលើមួយម៉ងហើយហេតុអីបានជាលោកគ្រូប៉ែតយកថ្នាំយូរម្ល៉េះអ្នកនាងមើលនោះទៅសនបុញមាត់ឲ្យប្រពន្ធមើលធ្វើចូលមន្ទីរពេទ្យត្រង់តុកផ្ដល់ព័ត៌មានមានស្ត្រីមានផ្ទៃពោះពេញមន្ទីរពេទ្យបែបនេះពេទ្យល្អឯណាគេຕົកអ្នកជំងឺចោលទៅស្អីនឹងកម្មវិធីជប់ចុំអ្នកមានផ្ទៃពោះឬដែលហេមើលតាមការប្រាប់របស់កេងហើយមានការភ្ញាក់ផ្អើលទាំងដែលលំបញ្ញមិញបែរដើរចូលមកប្រោក្រដីសោះប៉ុន្តែពេលនេះបែរជាមានស្រីមានផ្ទៃពោះប្រហែល100នាក់តែដឹងមកប្រជុំគ្នានៅមន្ទីរពេទ្យនេះមែនណឹងអ្នកមានផ្ទៃពោះមកប្រជុំគ្នាច្រើនយ៉ាងនេះលោកគ្រូពេទ្យត្រូវតែបំពេញតួនាទីពេទ្យប្រហែលមិនទំនេរតែដឹងសននិយាយមិនតន់ចាប់ស្រួតមូលផងដេហីក៏ប្រញាប់បើកកាបូបស្ពេយពណ៌ក្រែមយកទ្រស័ពដែលដាក់រូបរបស់កូនស្រីកំពុងញ៉ាំស្តបប៊ឺរីចប់អេក្រង់មកមើលឃើញថាលេខរបស់អ្នកតែមកគឺខ្វាងភិល
ូលស្ដីលោកគ្រូប៉ែតអ្នកនាងដីហេឲ្យខ្ញុំសុំទៅផងមានអីកាត់ឡើងក៏មិនដឹងថ្ងៃនេះមានស្ត្រីមានផ្ទៃពោះមកចោះឈ្មោះតាមដានផ្ទៃពោះច្រើនណាស់ពេទ្យណាំម្នាក់ឯងពិនិត្យមិនតាន់ទេតើបខ្ញុំត្រូវនៅជួយអញ្ចឹងហើយខ្ញុំមិនអាចនាំនាងទៅជួបម៉ាក់របស់ខ្ញុំបានទេចាំខ្ញុំឲ្យឡានរបស់មន្ទីរពេទ្យជូនអ្នកនាងទៅហាងមិនអីតែលោកគ្រូពេទ្យមិនបាច់ក្រាញ់ចិត្តខ្ញុំតែងធ្វើការរបស់លោកចោះហើយមិនបាច់ឲ្យអ្នកណាជូនទៅតែងជូនអីខ្ញុំមានការងារត្រូវធ្វើបន្តចាំខ្ញុំចេះតាក់សៃទៅខ្លួនឯងមិនបានទេបើអ្នកនាងទៅកន្លែងផ្សេងអ្នកបើកឡានរបស់មន្ទីរពេទ្យនឹងជូនទៅហើយរងចាំជូនអ្នកនាងត្រឡប់ទៅវិញមិនបាច់តែលោកគ្រូពេទ្យលោកធ្វើការងារចោះលោកក៏ដឹងដែរថាខ្ញុំមិនចូលចិត្តឲ្យអ្នកណារងចាំពេទ្យទៅណាមកណាវាមានសម្ពាធចាំជប់គ្នាថ្ងៃក្រោយចោះអូខេតាមចិត្តអ្នកនាងចោះចាំខ្ញុំទៅរកនៅហាងល្ងាចនេះបឹងថាផ្ពាល់ដេស៊ីឲ្យផងដីហីដាក់ទូរស័ព្ទចោះពេលនិយាយចប់ហើយងាកមកមើលអ្នកឈរក្បែរដែលញញឹមក្របិចមាត់តើគេមិនបង្ហាញពីរិទ្ធអីឲ្យឃើញប៉ុន្តែនាងសង្ស័យឆ្លៃប្រាប់ខ្ញុំតាមសម្រួលមកសនហាដីនៃចិត្តថ្មីដៃរបស់លោកមែនតៃហេតុអីស្ត្រីមានផ្ទៃពោះអននេះមកប្រជុំគ្នាដោយមិនបានណាត់ហេតុអីអ្នកនាងគិតថាខ្ញុំពាក់ព័ន្ធនឹងរឿងនេះបេប៊ីមើលមកខ្ញុំជាមនុស្សអាក្រក់ទៀតហើយបើលោកមិនប្រំប្រាប់ខ្ញុំនឹងមិនអនុញ្ញាតឲ្យលោកជប់ដេស៊ីទៀតនាងសម្លឹងមុខឪពុករបស់កូនមិនដាក់ភ្នែកអ្វីចង់សាអ្នកដែលមានចេតនាធ្វើបន្ធំនៅថ្ងៃគម្រប់ខួបកំណើតជាមួយស្ត្រីមានផ្ទៃពោះទៅច្បុកពោះភពពេលត្រូវម្ដាយរបស់កូនគំរាមបែបនេះហើយពេលបានឃើញខ្សែភ្នែកកាចដែលមើលមកដោយការចាប់កំហោះក៏លេបទឹកមាត់កាក់អាក់បន្តមកក៏ដកដង្ហើមធំខ្ញុំព្រមតទល់ក៏បានដែរថាពាក់ព័ន្ធតិចតួចសារភាពជាបន្តក្នុងពេល10វិនាទីព្រមឲ្យបេប៊ីប្តីនិយាយឲ្យស្ដាប់ក៏បានធ្វើចិត្តឲ្យត្រជាក់សិនសនលើកដៃទាំងពីរព្រមចោះចាញ់ដីការពេញចិត្តទាំងដែលតាំងពីកើតមកមិនធ្លាប់ឲ្យអ្នកណាគំរាមប៉ុន្តែប្រពន្ធមានអាវុធខ្លាំងជាងនិងមានកូនស្រីនិងបីដងរបស់គេ
ជាធ្នូកុំមកខៅខ្ញុំបែបនេះហើយកំញត់ញាត់ខ្លួនឯងជាប្តីអ្នកដតែងយល់តែមិនមែនមនុស្សស្រីគ្រប់គ្នាដែលចង់បានសន្តហាឌីជាប្តីតែសន្តចង់ចិញ្ចើមដាក់សម្ដីរបស់ប្រពន្ធហើយអូដៃនាងនាំដើរចេញទៅណៃស្គត់តែអីលោកចង់នាំខ្ញុំទៅណាខ្ញុំមិនទៅខ្ញុំប្រាប់ឲ្យលោកឆាប់សារភាពទាំងអស់ធ្វើបែបនេះឡាញ់ចង់ជប់ដីស៊ីឲ្យមែនតែគេបង្ខំចិត្តឈប់ដើរពេលត្រូវប្រពន្ធគំរាមហើយថយក្រោយមកឆោតន្ទឹមនាងស្រាប់ពេលនោះក៏លើកដៃដាក់លើស្មាតូចស្ដើងព្រមទាំងអោនមកនិយាយចិត្តដោយសំឡេងស្អកបើនិយាយគ្នានៅត្រង់នេះថ្ងៃក្រោយខ្ញុំនាំអ្នកនាងមកសម្រាប់កូននៅមន្ទីរពេទ្យនេះមិនបានទេកាពិតគេមិនខ្លាចគ្រាន់តែចង់រកកន្លែងស្ងាត់និយាយគ្នាជាមួយប្រពន្ធប៉ុណ្ណោះមនុស្សឆ្កួតអ្នកណាប៉ពោះឲ្យលោកទៀតនឹងខមត់ខ្លួនឯងទាំងដែលការពិតទៅចង់ខមត់របស់កេជាងព្រមទាំងបាញ់ខ្សែភ្នែកឆ្នៃឆ្នើមដាក់ដោយមិនដឹងខ្លួនសនមើលស្រីមានផ្ទៃពោះដែលនៅតែដើរចូលមន្ទីរពេទ្យមិនដាច់សូរឲ្យបានលើសំឡេងកិលិននិបថាយិកាម្នាក់ឆោននិយាយជាមួយបុគ្គលិកទទួលភ្ញៀវក្នុងឯកសន្តានពណ៌ស្វាយចាស់ដៃវែងថ្ងៃនេះមានអីកើតឡើងហេតុអីអ្នកមានផ្ទៃពោះដង្ហែគ្នាមកចោលឈ្មោះតាមដានផ្ទៃពោះណែនមន្ទីរពេទ្យបែបនេះមិននឹងច្រើនមែនតែនពេលនេះផ្នែកតាមដានផ្ទៃពោះផ្នែកអេកូផ្ទៃពោះតម្រង់ជួរវែងឆ្លងទៅដល់ផ្នែកកុមារហើយអណិតលោកគ្រូពេទ្យលីដល់ហើយថ្ងៃនេះត្រូវធ្វើការហត់នឿយមិនដឹងថាបានញ៉ាំបាយឬអត់កិលិននៅបឋាយិកាលួចរអ៊ូរតំមិនអីទេចាំខ្ញុំទៅទិញមីខ្មៅទៅឲ្យលោកគ្រូពេទ្យលីដល់ផ្នែកតែម្ដងហឺណាស់ដែរនាងការកក់ធ្វើជាកូនប្រសាស្រីម្ចាស់មន្ទីរពេទ្យពេញអស់ហើយមិនអញ្ចឹងតែបានលើថាលោកគ្រូពេទ្យលីមានសង្សារហើយបើខាងអាហារតូចមួយនៅម្ដុំនេះឈ្មោះស្អីគេក្តីស្រមៃឯងនឹងឯងអខ្ញុំនឹកឃើញហើយមានគេនិយាយឲ្យស្ដាប់ពេលប្រចាំការមាត់ប្រាក់ខ្ញុំធ្លាប់ញ៉ាំនៅហាងនោះ2-3ដងរសជាតិឆ្ងាញ់តែមិនចង់ជឿថាលោកគ្រូពេទ្យលីចាប់ចិត្តម្ចាស់ហាងដែលជាមេម៉ាយកូនមួយស្ដាយណោះមិនសមគ្នាសោះលោកគ្រូពេទ្យលីសង្ហាយ៉ាងនេះ
ថែមទាំងនៅលីវមិនធ្លាប់រៀបការឋានៈក្រសាក៏ជាកូនសេដ្ឋីកាត់ខឹងយ៉ាងម៉េចបានចេះតែញ៉ៃមេម៉ាយកូនមួយតើនាងស្អាតយ៉ាងណាក៏ដោយតែមិនសមគ្នាអីបន្តិចថាអញ្ចឹងដែរទេដៃហីបានលើសំដីបែបនេះញឹកញាប់ណាស់ទោះគ្មានអារម្មណ៍អីចំពោះលោកគ្រូពេទ្យលេងប៉ុន្តែពេលមានមនុស្សដឹងថាលោកគ្រូពេទ្យចៃចង់នាងបែរជាមានការនិយាយដើមថានាងនឹងកែមិនសមគ្នាសនបានលើហើយក៏អណិតប្រពន្ធខ្លាចចិត្តតើបលើកដៃដែលឱបស្មាទៅស្ដើងទៅអង្អែលក្បាលនាងថ្នមថ្នមប៉ុន្តែត្រូវនាងងើយមកសម្លឹងមកមកអង្អែលក្បាលខ្ញុំធ្វើអីខ្ញុំចង់លងលោមចិត្តអ្នកនាងតែមនុស្សច្រើនមិនអាចអង្អែលកន្លែងផ្សេងបានលោកអញនេះជាបិសាចត្រែកកាមមិនរើសកន្លែងមែនតើចិត្តឬអត់ដែលត្រូវគេថាមិនសមនឹងលោកគ្រូពេទ្យលីតើបឈរឆ្កឹងបែបនេះកុំតែចាប់អារម្មណ៍អីមនុស្សយើងគឺបែបនេះហើយគិតថាខ្សែភ្នែករបស់ខ្លួនឯងមើលអ្វីក៏ត្រូវមើលអ្វីក៏ឆុតទាំងតែការពិតទៅមនុស្សពីរនាក់ស្រឡាញ់គ្នារឿងសមរឿងមិនសមពេលមិនពេលប៉ុន្តែសម្រាប់ខ្ញុំរឿងសាសំមិនមែនជាចម្លើយក្នុងរឿងស្នេហាគេមិនមែនជាមនុស្សល្អអីណាស់ណាតែមិនធ្លាប់ប្រមាថមើលងាយអ្នកដតីហើយផ្នែកគំនិតបែបនេះមិនធ្លាប់មាននៅក្នុងខួរក្បាលរបស់អ្នកចំនួនដូចជាគេប្រលោកយាយខាងឪពុករបស់គេជាកូនសេដ្ឋីខ្សែធនមិនពេលលោកតាខ្លាយជាមហាសេដ្ឋីក្នុងដំណាលវិស័យផលិតបៀគាត់ក្រាន់តែជាកសិករដាំស្រូវបាលីប៉ុន្តែឱកាសនិងសមត្ថភាពរបស់ពួកគាត់ទៅវិញតែងដែលធ្វើឲ្យត្រកូលហាឌីខ្លាយជាមហាសេដ្ឋីមកដល់ចំនួនឪពុកនិងចំនួនរបស់គេដែលធ្វើឲ្យចំនួនផលិតបៀកាន់តែមានសក្តានុពលក្នុងពិភពលោកដូចពេលបច្ចុប្បន្ននេះលោកកាត់ដាច់មាត់និយាយមែនឬសនថាភាពសាសំមិនពាក់ព័ន្ធនឹងស្នេហាគេលើកដៃមកចាប់ចង្ការរបស់នាងហើយសម្លឹងមើលមុខស្រស់ស្រតន់ដោយត្រូវការលងលោមចាត់អ្នកដែលរងការប្រមាថកាប់ទៀននៅនឹងមុខបែបនេះតែថាទៅពេលអ្នកនោះក៏និយាយត្រូវអ្នកនាងមិនសមនឹងលោកគ្រូពេទ្យលីមែនហ្នឹងអ្នកនាងសមនឹងឪពុករបស់ដេស៊ីបំផិតកែញញឹមដោយទឹកមុខលាក់កំនួចស្កូតដើមប្រយោគរបស់កែនឹងខំតែយល់ស្របតែកន្តុយប្រយោគជាការយកចំណាញ់ដាក់ខ្លួនច្បាស់ណាស់នឹងខ្ជិលនៅសំតបាយជាមួយមនុស្សលងខ្លួនឯងទៀតតើបដើរចេញភ្លាមនឹងមានកែដាក់តាមពីក្រោយដោយទឹកមកញញឹម
ដើម្បីកូនដើម្បីគ្រួសាររបស់យើងដែលស៊ូមិនរះថយទេដេស៊ីកំដៅកិច្ចពីខ្ញុំបេប៊ីដេហេដែលកំពុងដើរឆ្លងផ្លូវនៅមុខអាគារនៃជំងឺទៅផ្លូវមកខាងទៀតដែលជាអារដ្ឋានមានមនុស្សចូលតិចប្រជាជនខាងលើនេះជាចំណត់ឡានទៅមានឡានបើកចូលមកច្រើនក៏តូចដំណើរបើត្រូវស្រវាចាប់ក៏ដៃលោកសុនមិនបាច់ចាប់ក៏ដៃខ្ញុំតែខ្ញុំអាចឆ្លងផ្លូវខ្លួនឯងបានដេស៊ីទៅតែជួបប៉ាកូនប្រហែលមិនចង់មានអ្នកថ្មីនៅពេលនេះទេដឹងកេមឡានដែលរត់ធោះចូលទៅក្នុងមន្ទីរពេទ្យតែបែរជាបើកបរក្នុងល្បឿនលឿនហើយនាំស្រីស្អាតមេឡាត់ដើរឆ្លងផ្លូវអាហារដ្ឋាននៅខាងនេះមានមនុស្សតិចយើងចូលទៅត្រង់នោះទៅនឹងចង្អុលតុកដែលគ្មានមនុស្សអង្គុយលោកប្រំសារភាពបានហើយឬនៅអ្នកមានបាបងក់ក្បាលហើយដើរតាមប្រពន្ធដែលមានមិត្តល្អិតជើងខ្លីតែដើរលឿនស្លេវប៉ុន្តែនាងបែរជាតិចដំណើរម្ដងទៀតពេលមានឡានសណ្ដោងឲ្យឡានមួយគ្រឿងកាត់មកនៅឡានរបស់យាយរិនតើមិនក៏ត្រូវអូទៅមានអីកាត់ឡើងដៃហីមើលឃើញស្នាមកំពិតផ្នែកខាងស្ដាំមកឡានតើបកិតក្នុងចិត្តថាមកពីបាក់ឡានបែបនេះឯងតើបត្រូវឡានសណ្ដងអូទៅបែបនេះនឹងយល់ថាយេរិនប្រហែលបាក់ឡានបុកអ្នកណាហើយតើផៅឡានសណ្ដងមកអូបែបនេះដោយមិនឃើញថាអ្នកដៃច្រែងហៅបើតាមពីក្រោយកំពុងតែញញឹមដូចបីសាច់រឿងដេឌីកំពុលល្បិចប៉ាម៉ាមីកំពុលស្នាភេទទី13ក៏សូមបញ្ចប់សម្រងចាំស្ដាប់ភេទទី14ដែលជាភេបន្ត